មុនហេតុដែលខ្ញុំបានសម្រេចចិត្តចូលឈ្មោះរៀននៅវិទ្យាស្ថាន CEO គឺដោយសារតែខ្ញុំយល់ឃើញថាវិទ្យាស្ថាននេះគឺផ្ដោតសំខាន់ទៅលើមុខជំនាញពាណិជ្ជកម្មអន្តរជាតិដែលជាមុខជំនាញមួយដែលខ្ញុំចូលចិត្តទី2ផងដែរសម្រាប់វិទ្យាស្ថាននេះពិតជាល្អខ្លាំងមែនទែនដែលមានការអនុវត្ត 80% និងសិក្សា 20% ដែលនាំឲ្យយើងមានបទពិសោធន៍ខ្ពស់ហើយជាពិសេសទៀតនោះវិទ្យាស្ថាននេះផ្ដល់ឱកាសឲ្យនិស្សិតមានការងារធ្វើតាំងពីឆ្នាំទី2រហូតទៅនឹងផ្ដល់ប្រាក់កម្រៃឲ្យសិស្សតាំងពីឆ្នាំទី2ផងដែរខ្ញុំពិតជាយល់ថាវាល្អខ្លាំងមែនទែននិងជាចុងក្រោយខ្ញុំសូមផ្ដល់ប្រាំទៅសិស្សរួមជំនាន់ខ្ញុំទាំងអស់គ្នាមុននឹងជ្រើសរើសសាកលវិទ្យាល័យឬមួយក៏មុខជំនាញណាមួយត្រូវសិក្សាស្វែងយល់ឬមួយក៏ស្រាវជ្រាវអំពីមុខជំនាញនោះថាតើសាកលវិទ្យាល័យនោះបានផ្ដល់ឱកាសឲ្យយើងច្រើនដែរឬអត់ប្រទេសជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិទ្យាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិទ្យាស្ថាន CEO នឹងទទួលបានការរៀនអនុវត្តជាក់ស្ដែងនិងទទួលបានជំនាញពិតប្រាកដ 100%ការបង្កើតដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទួនាទីជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិបេសកកម្មរបស់វិទ្យាស្ថាន CEO បង្រឹកអ្នកដឹកនាំធុរកិច្ចនិងធនធានមនុស្សកម្ពុជាតាមរបៀបធ្វើការងារជាក់ស្ដែងដើម្បីឲ្យពួកគេមានអត្តចរិតការងារត្រូវជំនាញការងារខ្លាំងពិតប្រាកដនិងជោគជ័យក្នុងអាជីពនិងអាជីវកម្មអស់ពីសក្តានុពលវិទ្យាស្ថាន CEO បង្រឹកនិស្សិតឲ្យក្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងក្លាយជាអ្នកមានចំណូលខ្ពស់ក្នុងវ័យ30ឆ្នាំ